ដៃគ្រួងអោក្រហមអនានាងអើយក្រហមស្រីយូអន់សំទៅវត្តអោកាន់បានអនសែងអោបាំងថាមួងអោចងបិនអនានាងអើយចងបិនអនសែងអោបាំងថាមួងអោចងបិនអនានាងអើយចងបិនដូចស្រងនាងឆ្អិនចោលក្លិនអោចំប៉ាអន់អញគុកអ៊ុំទីងអោសាញ់ចាអនានាងអើយសាញ់ចាជូលវត្តអញគុកអ៊ុំទីងអោសាញ់ចាអនានាងអើយសាញ់ចាជូនញៀនតេងកា7អោសន់រំបាតរៀមហូមអោដាំងចានអូណាអូណាអើយដាំងចានស្រីអូនរំបាតរៀមហូមអោដាំងចានអូណាអូណាអើយដាំងចានគុណមើលកលយានមានលាក់អោខេងចិនផងអោប្រាថ្នាអូណាអូណាអើយប្រាថ្នាបានជួមនួនល្អចិនផងអោប្រាថ្នាអូណាអូណាអើយប្រាថ្នាក្រោយចេញវោសា5ម៉ែអោជូនស្ដីគូរួមរងអោមេត្រីអូណាអូណាអើយមេត្រីយកអូនជាគូរួមរងអោមេត្រីអូណាអូណាមេត្រីសង្ឃានសួស្តីរៀងរាល់អោហូតអើយចិនផងអោប្រាថ្នាអូណាអូណាអើយប្រាថ្នាបានជួមនួនល្អងចិនផងអោប្រាថ្នាអូណាអូណាអើយប្រាថ្នាក្រោយចេញវោសា5ម៉ែអោចូលស្ដី